ហើយឯងការងារស្អីបានឯងទៅជាន់អាវរៀលម៉ាឌ្រីតអញប្រាប់ឲ្យហើយអាកូនគេផ្ញើមកទាំងឈ្មោះទាំងផ្ទះទាំងអីឲ្យទៀតអញចង់ជន់ឡានទៅសួរឲ្យភ្លាមភ្លាមហ្មងថ្ងៃនេះនៅសៀមរាបទៅបានផុសនៅក្នុង page ចောက်តែ page fake ពាក់ព័ន្ធនឹងការប្រមាថយ៉ាងធ្ងន់ធ្ងរដែលពុកមិនអាចទទួលយកបានជាពិសេសគឺអ្នកគ្រប់គ្រងរៀលម៉ាឌ្រីតអាកូននោះវាបានជន់លើអាវរៀលម៉ាឌ្រីតអញ្ចឹងបានថាការជន់អាវនេះពូនិយាយអញ្ចឹងថាវាជាការប្រមាថដែលមិនអាចទទួលយកបាននោះហើយកុំសួរពូទៅចុះពូអញហែកពាក្យថាហែកហើយនឹងជន់សួរថាមួយណាស័កសមមួយណាទទួលយកបានមួយណាជាការប្រមាថដ៏ធ្ងន់ធ្ងរជាងហើយឯងការងារស្អីបានឯងទៅជន់អាវរៀលម៉ាឌ្រីតអញប្រាប់ឲ្យហើយអាកូនគេផ្ញើមកទាំងឈ្មោះទាំងផ្ទះទាំងអីឲ្យទៀតអញចង់ជន់ឡានទៅសួរឲ្យភ្លាមភ្លាមហ្មងថ្ងៃនេះនៅសៀមរាបទៅដូចម៉ែអាចុយម្រាយទៅឯងនឹកឃើញបានឯងទៅជន់អាវរៀលម៉ាឌ្រីតឯងជន់អាវរៀលម៉ាឌ្រីតបាទជន់ក្បាលអញចឹងហើយរូបភាពនៃការជន់អាវនេះមិនដែលមានអាហ៊ានធ្វើនេះប្រាប់ឲ្យនៅស្រុកខ្មែរបាទយកមកវាម្ដេចមកយកមកដូចអាចុយម្រាយម្ដេចមកអានេះមកស៊ីកភ្លៀងក្មេងណាហើយខ្លាចគេផុសហើយខ្លាចគេជេរឯងលុបញ៉ាយលុបឯងខ្លាចគេលុបដែរផុសទៅឃើញទេ ពូ share ពូណា វាលុបមិនមែនពូអ្នកលុបឯងវាលុប អញ្ចឹងអាស៊ិនវាលុបបាត់ហើយអាស៊ិនវាលុបបាត់ហើយ អាផែនឹងវាលុបដែរ គាត់មានគ្នាយើងអ្នកផុសត ហើយចង់ល្បីអញឲ្យល្បីភ្លាមហើយហ៊ានលេង